បាទជាដំបូងសូមគោរពពុកម៉ែបងប្អូនប្រជាកសិករជាទីគោរពជាទីស្រឡាញ់បាទថ្ងៃនេះក្រុមហ៊ុនជីធម្មជាតិដីមាសផលិតផលខ្មែរដើម្បីកសិករខ្មែរបាននាំយកប្រធានបទបច្ចេកទេសថែទាំដំណាំក្រូចពោធិ៍សាត់បាទដោយមានវត្តមានខ្ញុំបាទសុសរិទ្ធបាទជាគ្រូបច្ចេកទេសប្រចាំក្រុមហ៊ុនជីធម្មជាតិដីមាសបាទអញ្ចឹងតទៅនឹងក្រូចពោធិ៍សាត់ក្រោយពីយើងប្រមូលផលហើយដើម្បីឲ្យនៅដំណាក់កាលក្រោយឲ្យវាទិន្នផលកាន់ឡើងដើម្បីអផ្លែការកាន់យើងត្រូវធ្វើយ៉ាងម៉េចបាទអញ្ចឹងតទៅនឹងអ្វីដែលយើងត្រូវធ្វើគឺទី1គឺតាក់តែមេឃបាទទី1ទី2គឺតាមដានកត្តាចង្រៃបាទហើយតទៅនឹងកត្តាចង្រៃវាមាន3ទី1គឺសលឹកទី2ជំងឺទី3គឺរុក្ខជាតិចង្រៃគឺស្មៅហ្នឹងហើយបាទហើយទី3គឺការដាក់ជីបំប៉នបាទអញ្ចឹងដើម្បីឲ្យទិន្នផលកាន់ឡើងទៅតែធ្វើការដាក់ជីបំប៉នបាទបាទហើយទី4គឺការលាងសម្អាតដើមបាទហើយទី5គឺការប្រើប្រាស់ជីបំប៉នបាទអញ្ចឹងតកតងនឹងការតតៃមេឃបាទអញ្ចឹងការតតៃមេឃនេះគឺអត្ថប្រយោជន៍វាទី1គឺយើងជួយសម្រួលសម្រាដើមបាទទី1ទី2ធ្វើឲ្យដងដើមនឹងមានពលឹកគ្រប់គ្រាន់ខ្យល់គ្រប់គ្រាន់ដើម្បីកាត់បន្ថយជំងឺសត្វល្អិតបាទហើយក្នុងនោះដែរគឺការតតៃមេឃនឹងគឺកាត់មេឃទូចទូចដែលអត់ប្រយោជន៍ចេញបាទមិនបើផលនឹងកាត់ចោលបាទព្រោះហ្នឹងគឺជ្រុបជីយកដែរបាទហើយទី2គឺកាត់មែកឲ្យមានខ្យល់ចិញ្ចោបាទអញ្ចឹងតើតើនឹងការកាត់មែកឲ្យមានខ្យល់ចិញ្ចោពលឺគ្រប់គ្រាន់គឺថាកាលណាបើមានពលឺខ្យល់គ្រប់គ្រាន់ហើយធ្វើឲ្យដើមហ្នឹងសុខភាពល្អបាទតើតើជំងឺសត្វអិនក៏កាត់បន្ថយមួយចំនួនធំដែរបាទបាទហើយទី3គឺការកាត់មែកដែលមានជំងឺសត្វអិនចោលបាទអញ្ចឹងតើតើនឹងមែកដែលមានសត្វអិនឬមួយជំងឺមានបកាបំផ្លាញហ្នឹងនឹងត្រូវកាត់ចោលជាចាំបាច់បាទអញ្ចឹងកាលណាបើមានការបំផ្លាញហ្នឹងត្រូវកាត់ចោលបើយ៉ាងទុកវាអានឹងវាអាចរាដាតើតំជំងឺបាទហើយទី4តើតនឹងកាត់ឲ្យស្រឡះនៅខាងក្រោមបាទអញ្ចឹងជាធម្មតាតើតនឹងដំណាំទាំងអស់គេកាត់ឲ្យខាងក្រោមនឹងស្រឡះតិចដើម្បីឲ្យខ្យល់ជំចូលគ្រប់គ្រាន់បាទហើយទី5គឺរាល់មុខរបួសទាំងអស់ក្រោយពីយើងតាក់តៃមេឃរួចរាល់ហើយអ្វីដែលយើងត្រូវធ្វើគឺការលាបកំបោរបាទចឹងកាលណាបើយើងតែមេឃហើយអបានលៀបកបោការពារតកតងនឹងការពារជំងឺផ្សិតឬមួយពុកទេអាហ្នឹងវាធ្វើឲ្យពុកនៃមុខរបួសហ្នឹងបាទអញ្ចឹងត្រូវតែលៀបកបោការពារវាទី1ការពារសំណើមនៃមុខរបួសហ្នឹងទី2ធ្វើឲ្យមុខរបួសហ្នឹងផ្សាជាប់វិញការលៀបកបោហ្នឹងបាទអញ្ចឹងតកតងនឹងទី3ទី2បាទការតាមដានកត្តាចង្រៃបាទកត្តាចង្រៃទី1មានសត្វល្អិតបាទទី2គឺជំងឺបាទហើយទី3តកតនឹងរុក្ខជាតិចង្រៃអញ្ចឹងតកតនឹងសត្វអត់ចង្រៃបាទជាធម្មតាគ្រប់ដំណាក់កាលទាំងអស់តែងតែមានសត្វអត់ចង្រៃបាទមកបំផ្លាញបាទអញ្ចឹងដើម្បីការពារវាយើងអាចបាទយើងនេះយើងអាចប្រើពពួកថ្នាំកដាថ្នាំថ្នាំកឡាតបាទអញ្ចឹងក្នុងមួយដើមហ្នឹងយើងដាក់វា2ទៅ3គ្រាប់បាទអញ្ចឹងវាថាយើងយកដបទឹកសុទ្ធមកចោះរុនវាហើយដាក់ក្នុងហ្នឹងទៅក្នុងមួយដបទឹកសុទ្ធដាក់2ឬ1ទៅ2ទៅបាទអញ្ចឹងចងវា2ទៅ3នេះទៅអាស្រ័យតាមទំហំដើមបាទការពារព្រោះឆ្នាំកលាំងជាឆ្នាំបណ្ដឹងសត្វល្អិតបាទទី1ទី2បើមានករណីបំផ្លាញខ្លាំងយើងត្រូវតែប្រើឆ្នាំពុលបាទអញ្ចឹងតកតងនឹងឆ្នាំពុលនៅដំណាក់កាលដែលវាមិនទាន់ឲ្យផលយើងប្រើឆ្នាំពុលណាក៏បានដែរសារធាតុក្តៅក៏បានសារធាតុត្រជាក់បានដែរបាទអញ្ចឹងតកតងនឹងសារធាតុទាំងអស់តកតងសារធាតុក្តៅបើយើងបើវាឆាប់ងាប់ឆ្នាំពុលបាទតែគុំវិបត្តិវាកាលណាបើយើងបោកច្រើនមុខចូលគ្នាឬមួយលើកម្រិតក៏វាប៉ះពាល់លើត្រួយខ្ចីដែរបាទអញ្ចឹងកាលណាបើខាងក្រុមហ៊ុនឬមួយដេប៉ូណែនាំដាក់កម្រិតប៉ុណ្ណាយើងដាក់ប៉ុណ្ណឹងបាទកំណត់លើ
បាទហើយទី2គឺជំងឺបាទតើតងជំងឺនេះជាធម្មតាលើដំណាំស្វាយក្រូចពោធិ៍សាត់នេះវាអាចមានប្រមាណទេនៅដំណាក់កាលដែលវាមិនតផលបាទអញ្ចឹងជំងឺដែលពីច្រើនកើតគឺពពួកស្រេះស្លឹកបាទហើយការស្រេះស្លឹកនេះកាលណាបើយើងអាចបានដាក់ជីពពួកមីក្រូធៀបបានគ្រប់គ្រាន់នេះវាកាត់ឡើងអញ្ចឹងតើតងស្រេះស្លឹកទេស្រេះស្លឹកហ្នឹងដើម្បីការពីវាបានគឺយើងប្រើជីណាដែលមានពពួកមីក្រូធៀបបាទបាទអញ្ចឹងពពួកមីក្រូធៀបបាន1ទី2បើវានៅតែប្រើពពួកជីហើយនៅតែវានៅតែមានទៀតជាអាចប្រើឆ្នាំជំងឺបានបាទអញ្ចឹងតកតងនឹងឆ្នាំជំងឺនៅដំណាក់កាលដែលមិនតឲ្យផលឲ្យផ្លែហ្នឹងគឺពពួកមែងកោសេបឬមួយពពិនេបហ្នឹងពូទូនាទីវាលាងសម្អាតស្លឹកនិងផ្លែបាទអញ្ចឹងតកតងនឹងស្រេះស្លឹកហ្នឹងយើងអាចប្រើពពួកគីមីបានបាទហើយទី3គឺរុក្ខជាតិចង្រៃបាទរាល់រុក្ខជាតិទាំងអស់មានថាស្មៅហ្នឹងជាទូទៅដំណាំទាំងអស់ទៅតែស្អាតនៅផ្នែកខាងក្រោមអញ្ចឹងយើងត្រូវតែកាប់ឆ្កាឬមួយចំណេះឲ្យស្អាតផ្នែកខាងក្រោមកាលណាបើយើងទុកវារុក្ខជាតិហ្នឹងគឺជាភ្នាក់ងារបង្ករោគទី1ទី2តកតងសត្វអត់ក៏ក្នុងសត្វនៅក្នុងស្មៅដែរបាទអញ្ចឹងតកតងនឹងសត្វអត់វាច្រើនកន្លែងស្នាក់នៅរបស់វាគឺមួយស្លឹករុក្ខជាតិលើស្លឹកមិនថាលើស្លឹកក្រូចពោធិ៍សាត់ហ្នឹងទី1ទី2ស្មៅហ្នឹងអញ្ចឹងកាលណាបើយើងចម្រាស់ស្មៅបានទៅទី1សត្វអត់ជំងឺហ្នឹងទៅកាត់បន្ថយមួយចំនួនដែរបាទទី1ទី2ជីដែលយើងដាក់ហ្នឹងកាលណាបើយើងអត់បានចម្រាស់ទេយើងស្មៅហ្នឹងវាសូបយកសារធាតុចិញ្ចឹមក្នុងដីហ្នឹងបាទអញ្ចឹងតើតោះហ្នឹងនេះបាត់បង់ជីមួយចំនួនបាទបាទហើយទី3តើតោះហ្នឹងការដាក់ជីបាទអញ្ចឹងតើតោះហ្នឹងការដាក់ជីហ្នឹងយើងការដាក់ជីយើងរាប់ពីយ៉ាប់ម៉េចមានថាដើម្បីដាក់ឲ្យបានត្រឹមត្រូវឲ្យបានទិន្នផលល្អដើម្បីឲ្យចំណេញជីហ្នឹងយើងដាក់ពីចុងម៉េចមិនថាយ៉ាប់ម៉េចមិនថាចុងយ៉ាប់ម៉េចមួយជំហានចូលក្នុងនិគលឡើងអញ្ចឹងចំណុចហ្នឹងត្រូវតែដាក់ជីបាទអញ្ចឹងយើងជីកម្ដៅឬមួយជ្រុំដីជុំវិញគល់ហ្នឹងបាទបន្ទាប់មកយើងបាក់ជុំបាក់យកជីមកបាក់ជុំវិញគល់បាទហើយការកណនីជីហ្នឹងបើយើងដាក់បានទៅឲ្យបានត្រឹមត្រូវតាមបទដ្ឋានគេយើងចំណេញច្រើនបាទជាធម្មតាការកណនីជីគឺយកអាយុដាក់អាយុដើមចែកជា2ចេញចំនួនជីក្នុង1គីឡូបាទអញ្ចឹងបើសិនបើគ្រុយពោះសัตว์យើងអាយុ4ឆ្នាំអញ្ចឹងចែកជា2បាន2គីឡូក្នុង1ឆ្នាំក្នុង1ដើមបាទអញ្ចឹងបើសិនបើអ៊ំពូមីងក្នុង1ឆ្នាំដាក់2ដងយើងចែកតាមហ្នឹងទៅមានថាដំណាក់កាលទី1ដាក់1គីឡូដំណាក់កាលទី2ដាក់1គីឡូទៀតបាទអញ្ចឹងដាក់2គីឡូគ្រប់កាលណាបើអ៊ំពូមីងដាក់គ្រប់វាតកតនទិន្នផលកាលឡើងទី1ទី2ដំណាក់កាលមានផ្កាមានក្តឹបវាធ្វើឲ្យកាន់តែបើសិនបើយើងដាក់ជីឲ្យបានគ្រប់គ្រាន់វាទេអាហ្នឹងនៅដំណាក់កាលមានផ្កាមានក្តឹបវានឹងចម្រាច់ចិត្តជំរុញមួយចំនួនធំចោលបាទដោយសារវាកង្វះសារធាតុចិញ្ចឹមនៅក្នុងដងដើមហ្នឹងអញ្ចឹងវាមិនមែនបណ្ដោយឲ្យដងដើមវាងាប់ទេអញ្ចឹងវាត្រូវតែជំរុញផ្លែផ្កាមួយចំនួនចោលបាទអញ្ចឹងតកតងនឹងទី3ការលាងសម្អាតដើមបាទជាធម្មតាដំណាំក្រូចពោធិ៍សាត់ខ្ញុំសង្ឃឹមគ្មានកសិករណាមកលាងសម្អាតដើមទេបាទអញ្ចឹងមូលហេតុដែលខ្ញុំឲ្យលាងសម្អាតដើមដោយសារកាលណាបើយើងលាងសម្អាតដើមបានល្អដើមនឹងភ្លឺល្អគ្មានស្លែពាត់ជុំវិញដើមទៀតហ្នឹងទិន្នផលកើនឡើងដែរសុខឲ្យដំណាំហ្នឹងអាយុវែងទៀតអត់ងាយកើតជំងឺទេតែបើសិនបើយើងអត់បានលាងសម្អាតដើមទេអញ្ចឹងកាលណាមានស្លែរុំពាត់ជុំវិញដើមត្រូវដើមអន់ពេលខ្លះអាចងាប់ទៀតបាទជាធម្មតារុក្ខជាតិស្រូបយកសារធាតុចិញ្ចឹមដៅឫសហើយដឹកពីឫសចូលបំបីបំពេញដងដើមហ្នឹងតាមភ្នាក់កោសិកាមានថាតាមសបកហ្នឹងភ្នាក់ខាងក្នុងហ្នឹងអញ្ចឹងកាលណាបើគ្នានឹងត្រូវការមានការបំផ្លាញពី
ស្លែឬមួយសត្វអឹតឬមួយជំងឺមួយចំនួនហើយអញ្ចឹងត្រូវរាំងស្ទះអញ្ចឹងមូលហេតុហ្នឹងដែលខ្ញុំឲ្យលាងសម្អាតដើមសិនបាទកាលណាបើលាងសម្អាតដើមបានល្អហើយអញ្ចឹងតកតងនឹងសុខភាពដើមល្អដែរបាទអញ្ចឹងការដឹងជូនសារធាតុចិញ្ចឹមពីក្រោមមកលើដងដើមហ្នឹងវាត្រូវបានល្អអត់មានការរាំងស្ទះទេបាទអញ្ចឹងការលាងសម្អាតដើមគឺស្រួលទេអំពុំមិញបាទហើយក្នុងមួយខែគេលាងម្ដងបាទបើសិនបើយើងអត់មានពេលវេលាគ្រប់គ្រាន់ទេមួយឆ្នាំយើងម្ដងក៏បានដែរបាទអញ្ចឹងសារធាតុដែលយើងត្រូវលាងគឺទី1គឺសាច់ជូខៀវឬមួយ copper ហ្នឹង1គីឡូបាទបាទទី2គឺជីទឹកដីមាសបាទ1លីត្របាទហើយទី3គឺទឹកស្អាត100លីត្របាទបាទអញ្ចឹងយក3សារធាតុហ្នឹងលាយចូលគ្នាតមកបាញ់តាមប្រតិកម្មមេចុះក្រោមបាទចាំអាចសកលបានទៀតការពារអាលួយគុលបាទអាលួយឫសហ្នឹងបាទអញ្ចឹងបាញ់ប្រតិកម្មមេចុះក្រោមបាទអញ្ចឹងមួយខែបាញ់ម្ដងឬមួយឆ្នាំបាញ់ម្ដងក៏បានដែរបាទយកមានពេលវេលាគ្រប់គ្រាន់បាទបាទឲ្យទី5តកតនឹងការដាក់ជីបំពន់វាថាដាក់ជីទឹកបាញ់ជីទឹកបំពន់បាទអញ្ចឹងការប្រប្រាស់គឺជីទឹកដីមាស1លីត្រទឹកស្អាត200លីត្របាញ់បំពន់លើដងដើមទាំងអស់តាមស្លឹកហ្នឹងបាទហើយកាលណាបើយើងបាញ់ហ្នឹងគឺទីមួយវាធ្វើឲ្យដងដើមហ្នឹងសុខភាពល្អហើយស្លឹកហ្នឹងមានពណ៌ខៀវពណ៌ក្រមៅហើយតកតងជំងឺស្រេះស្លឹកហ្នឹងលែងមានហើយបាទទីមួយហើយដំណាក់កាលហ្នឹងគឺកាលណាបើយើងបាញ់ជីទឹកទៅបានមួយទឹកបាញ់ម្ដងឬមួយបាញ់2ទៅ3ដងធ្វើឲ្យត្រួយខ្ចីលោះមកទៅល្អបាទកាលណាលោះត្រួយខ្ចីល្អហ្នឹងផ្លែក៏ច្រើនដែរបាទកាន់ការតតងបផជីទឹកបាញ់បំពន់បាទឲ្យជាបញ្ចប់នេះខ្ញុំសូមអរគុណខ្ញុំជឿថាសង្ឃឹមពុកម៉ែបងប្អូននឹងចូលដឹងខ្លះៗតកតងនឹងបច្ចេកទេសការថែទាំដំណាំគ្រាប់ពូជសត្វបាទអញ្ចឹងតដើម្បីឲ្យចូលច្បាស់បើសិនបាទអ៊ំពូមីងមានមន្ទិលសង្ស័យអ៊ំពូមីងអាចតកតងនឹងលេខទូរស័ព្ទខ្ញុំតបបានបាទគឺ097396483បាទមួយប្រព័ន្ធទៀត09369483បាទអរគុណសូមជម្រាបលា